អំពើពុករលួយគឺជាដើមចំណងនាំដល់មានការចម្លងមេរោគកូវីដ-19ទៅក្នុងព្រឹត្តិការណ៍សហគមន៍២០កុម្ភៈអំពើពុករលួយដែលសម្ដៅទៅដល់ការទទួលសំណូកនិងការសោកប៉ាន់ជាសាច់ប្រាក់រវាងគូភាគីជាថ្នូរទៅនឹងការបាត់បង់នៅបាត់ល្មើសណាមួយជាក់ស្ដែងករណីផ្ទុះមេរោគកូវីដ-19នៅក្នុងសហគមន៍ពិសេសព្រឹត្តិការណ៍សហគមន៍២០កុម្ភៈដែលក្នុងរយៈពេល៤ថ្ងៃនេះមានមនុស្សឆ្លងជាង១០០នាក់នៅកម្ពុជា ជាក់ស្ដែងករណីផ្ទុះមេរោគកូវីដ-19នៅក្នុងសហគមន៍នេះឧបត្ថម្ភកម្មវិធីដោយ ACLEDA ប្រជាធននេគីដែលលោកអ្នកជឿទុកចិត្តពិសេសព្រឹត្តិការណ៍សហគមន៍២០កុម្ភៈដែលក្នុងរយៈពេល៤ថ្ងៃមានមនុស្សជាង១០០នាក់នៅកម្ពុជាបានឆ្លងមេរោគដល់កំណត់នេះតួបីថាអ្នកឆ្លងភាគច្រើនជាជនជាតិចិននិងវៀតណាមយ៉ាងណាក្តីហើយការផ្ទុះឆ្លងចូលសហគមន៍នេះគឺត្រូវបានមជ្ឈដ្ឋានមួយចំនួនពិសេសប្រជាពលរដ្ឋបានទម